ខ្ញុំសូមសរសើរខាងក្រុមគ្រូពេទ្យដែលមានជំនាញច្បាស់លាស់ក៏បានដាក់ថ្មីឲ្យខ្ញុំបានឡើងស្រស់ស្អាតថ្លែងអំណរអគុណម្ដងទៀតទៅដល់ clinic ថ្មីសម្ផស្សពេជ្រឲ្យមានអតិថិជនចូលមកបានច្រើនហើយនឹងល្បីល្បាញនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងលោកពូគាត់គឺជាវីរៈកងទ័ពជួរមុខដល់អង្គអាចក្លាហានមួយរូបដែលគាត់បានប្រយុទ្ធនៅក្នុងសមរភូមិដើម្បីការពារប្រទេសជាតិយើងទាំងមូលលោកពូសាកសពនឹងទទួលបាននៅស្នាមញញឹមមួយល្អនិងសុខភាពមាត់ធ្មេញមួយដ៏ល្អថ្ងៃនេះ clinic ធ្មេញសម្ផស្សពេជ្រយើងមានកិត្តិយសនឹងបានជួយព្យាបាលធ្មេញជូនទៅដល់លោកពូដែលជាវីរៈកងទ័ពដោយឥតគិតថ្លៃវាមិនមែនគ្រាន់តែជាការធ្វើធ្មេញតែប៉ុណ្ណោះទេតែវាជាការចែករំលែកក្តីស្រឡាញ់ការគោរពនិងការដឹងគុណចំពោះការលះបង់របស់គាត់ខ្ញុំបាទអនុសេនីយ៍ត្រីមិនពិសិដ្ឋគឺជាវីរៈកងទ័ពនៅជួរមុខឈើជើងនៅទិសខាងមុខខេត្តឧត្តរមានជ័យដើមឡើយធ្មេញរបស់ខ្ញុំគឺបានបាក់ហើយក៏ខ្ញុំពិបាកក្នុងការបរិភោគអាហារហើយក៏បានមកដល់ clinic សម្ផស្សពេជ្រគាត់ក៏បានដាក់ធ្មេញឲ្យខ្ញុំបានឡើងស្រស់ស្អាតហើយខ្ញុំក៏ពេញចិត្តទៅដល់ clinic សម្ផស្សពេជ្រសូមថ្លែងអំណរអគុណទៅដល់ clinic ដែលបានដាក់ធ្មេញឲ្យរូបខ្ញុំបានស្អាតខ្ញុំសូមសរសើរខាងក្រុមគ្រូពេទ្យដែលមានជំនាញច្បាស់លាស់ហើយខ្ញុំសូមថ្លែងអំណរអគុណម្ដងទៀតទៅដល់ clinic ថ្មីសម្ផស្សពេជ្រឲ្យមានអតិថិជនចូលមកបានច្រើនហើយនឹងល្បីល្បាញនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងក៏ខ្ញុំសូមជូនពរដល់ក្រុមគ្រូពេទ្យឲ្យមានសុខភាពល្អបាទសូមអរគុណសូមអរគុណទៅដល់លោកពូដែលជាវីរៈកងទ័ពនិងអរគុណទៅដល់វីរៈកងទ័ពជួរមុខទាំងអស់គ្នាដែលតែងតែការពារសុវត្ថិភាពនិងផ្ដល់សន្តិភាពជូនដល់ប្រជាជនខ្មែរសូមអរគុណទៅដល់ដៃគូសហការដែលជា Labo Image ក្នុងការផ្ដល់ស្នាមញញឹមថ្មីជូនទៅដល់លោកពូបានយ៉ាងផ្ចិតផ្ចង់និងល្អឥតខ្ចោះ